Dal Makkelie som 20 tos Ronaldo nang krom chmreu chit Portugal. Banto pi som tos kru bongvak lok Diego Santos ruoch mok, lok Makkelie ban banto thveu ka som tos chea satherana dol kilako Cristiano Ronaldo nang krom chmreu chit Portugal banto tiet. Banto pi mon aninyat oy krop bal chei chumneh robos Portugal knong chumnuop chmuoy nang Serbia knong ka prakut chmreu pi rongvuan World Cup 2022 kal pi thngai sau sapda mun. Boros and Jet Holland Rubni Bansar Pieta, Vichika, some Ratchet Cock, or Brutai Penum and Min Propon, we on and go line, the way to a car cuts a grape on die. Video clip, Treban Kyok Mokchap Silent Wing, Dalchi Potang, Benchetta, Crop Bar, Bobatin, Chrome, Jimrichit Portugal, Banjol, Potsai, and Totti, the High, Canadic Saika, PM Metro, Wick, Banchi, Yim, Sly Baljan. Two young now, Hyde Kanu, Lok Makkelie, Munta, two squad, Latapalu, High Ban Padal Kat Lung, the Knonka Tawa, Bombichap Balmi Prams, and my Rubni, and Time Tit. City នឹងសង់រូបសំណាក់អាគេរ៉ូនៅកីឡាដ្ឋានអេទីហាត់ កាលពីឆ្នាំ2012អាគ្វេរ៉ូបានទាត់បញ្ចូលទីឃ្វីនភាករេនជឺចុងម៉ោងក្រសោបយកតំណែងជើងឯកព្រីមៀរលីកជាលើកដំបូងក្នុងរយៈពេល42ឆ្នាំដល់មែនឆេស្ទើស៊ីធីហើយចាប់តាំងពីពេលនោះមកខ្សែប្រយុទ្ធអាសង់ទីនរូបនេះបន្តជួយក្រុមឲ្យឈ្នះពានព្រីមៀរលីកបីដងថែមទៀតរួមមានទាំងFA Cup មួយលើកនិងLeague Cup 5ដងផងដែរប្រធានក្លឹបមែនស៊ីធីលោកមូបារ៉ាក់និយាយថាការរួមចំណែករបស់អាគ្វេរ៉ូនឹងមិនត្រូវបានមើលរំលងឡើយគេគឺជ
ឆ្នាំ2011និងបានក្លាយជាអ្នករកគ្រាប់បាល់ច្រើនជាងគេប្រចាំប្រវត្តិសាស្ត្រក្លឹបដោយមាន 287 គ្រាប់ពីការបង្ហាញខ្លួន 347លើករយឃីននិយាយថាហារីខេនត្រូវតែចាក់ចេញពីស្ពឺដើម្បីឈ្នះពាន Bilepsic bắt đi xét luộc xài cà phê con nà tế từ ao Liverpool. នាយកប្រតិបត្តិផ្នែកកីឡាលោកម៉ាកូក្រូឆេបានបដិសេធក្លឹបអូប៊ីលេបស៊ីកត្រៀមលក់កីឡាករឆ្នើមអាប់រ៉ាហ៊ីម៉ាកុនណាតេទៅឲ្យក្រុមហងក្រហមលីវើពូលនៅពេលបញ្ចប់រដូវកាលនេះយោងតាមគេហទំព័រ The Athletic បានចុះផ្សាយការលើកឡើងបន្ទាប់ពីខ្សែការពារសញ្ជាតិបារាំងរូបនេះមានទំនាក់ទំនងក្នុងការផ្លាស់មករួមក្រុមរបស់លោកជូហ្គិនក្លុបដែលមានបំណងចង់ពង្រីកតំបន់ការពារទោះបីជាទៅតែនាំយកកីឡាករពីររូបការពីដើមខែមករាយ៉ាងណាក
ដែលមានសក្តានុពលសម្រាប់យើងកីឡាករវ័យ21ឆ្នាំរូបនេះបានជួបប្រទះបញ្ហាកជើងយ៉ាងច្រើនដងនៅរដូវកាលនេះហើយចូលលេខបានត្រឹមតែ9ប្រកួតប៉ុណ្ណោះដោយសុំបញ្ចូលទី3ក្រុមផងដែរនៅពេលដែល RB Leipzig ឌុល Friedberg 3-0 ការពីខែមករា